្វែងយល់ពីប្រទេសសង្ហបុរីសង្ហបុរីមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋសង្ហបុរីសង្ហបុរីគឺជាប្រទេសដែលជាដែនដីកោះស្ថិតនៅចុងខាងត្បូងនៃអូបទ្វីបម៉ាឡេវាស្ថិតនៅចម្ងាយ137គីឡូម៉ែត្រខាងជើងខ្សែអេក្វាទ័រសង្ហបុរីមានផ្ទៃដី710គ្វីស2គីឡូម៉ែត្រការ៉េនិងប្រទេសតូចជាងគេនៅអាស៊ីអាគ្នេយ៍សង្ហបុរីខណ្ឌចែកពីអូបទ្វីបម៉ាឡេដោយច្រកសមុទ្រចូហូដែលនៅខាងជើងខណ្ឌចែកកំរងកោះរ៉ៅឥណ្ឌូនេស៊ីដោយច្រកសង្ហបុរីសង្ហបុរីមានផ្ទៃដីសរុប710គ្វីស2គីឡូម៉ែត្រការ៉េនិងជាប្រទេសតូចជាងគេនៅអាស៊ីអាគ្នេយ៍សង្ហបុរីខណ្ឌចែកអូបទ្វីបម៉ាឡេដោយច្រកសមុទ្រចូហូដែលនៅខាងជើងខណ្ឌចែកកំរងកោះរ៉ៅឥណ្ឌូនេស៊ីនិងដោយច្រកសង្ហបុរីដែលនៅភាគខាងត្បូងសង្ហបុរីជាមជ្ឈមណ្ឌលហិរញ្ញវត្ថុឈានមុខគេនិងជាប់ចំណាត់ថ្នាក់លេខ4នៅលើពិភពលោកហើយដើរតួនាទីយ៉ាងចម្បងនៅក្នុងវិស័យពាណិជ្ជកម្មនិងហិរញ្ញវត្ថុអន្តរជាតិកំពង់ផែសង្ហបុរីស្ថិតនៅក្នុងចំណោមកំពង់ផែដែលមានញឹកជាងគេទាំង5នៅលើពិភពលោកសង្ហបុរីមានប្រវត្តិយូរអង្វែងអំពីជនចំណូលស្រុកក្នុងចំណោមប្រជាជន5លាននាក់របស់សង្ហបុរីមានតែ 2.91 លាននាក់ទេដែលកើតនៅទីនោះនោះមានន័យថា 43% នៃប្រជាជនសង្ហបុរីមកពីបរទេសប្រជាជនសង្ហបុរីគឺចម្រុះដោយជាតិសាសន៍នៅអាស៊ីជាពិសេសគឺជនជាតិចិនម៉ាឡេឥណ្ឌីជាដើមនិងអំបូរជនជាតិកូកាកម្លាំងពលកម្មក្នុងវិស័យកសិកម្មកម្លាំងពលកម្មក្នុងវិស័យសេវាកម្ម 50% ជាជនបរទេសនៅមុនឯករាជ្យឆ្នាំ1965សង្ហបុរីមាន GDP ផលិតផលក្នុងស្រុកសម្រាប់មនុស្សម្នាក់គឺត្រឹមតែ511ដុល្លារឋិតនៅលេខ3នៅពេលនោះបន្ទាប់ពីទទួលបានឯករាជ្យដែលមានការវិនិយោគផ្ទាល់ពីបរទេសនិងការជំរុញឧស្សាហកម្មដោយបន្ទាប់ពីទទួលឯករាជ្យដោយមានការវិនិយោគផ្ទាល់ពីបរទេសនិងការជំរុញឧស្សាហកម្មដោយរដ្ឋសេដ្ឋកិច្ចសង្ហបុរីរីកចម្រើនយ៉ាងខ្លាំងនៅមុនឯករាជ្យឆ្នាំ1965សង្ហបុរីមាន GDP ផលិតផលក្នុងស្រុកម្នាក់តែត្រឹមតែ511ដុល្លារស្ថិតនៅលេខរៀងទី3នៅលើពិភពលោកបន្ទាប់ពីទទួលបានឯករាជ្យដោយមានការវិនិយោគផ្ទាល់ពីបរទេសនិងការជំរុញឧស្សាហកម្មដោយរដ្ឋសេដ្ឋកិច្ចសង្ហបុរីគឺរីកចម្រើនយ៉ាងខ្លាំងក្លាបន្ទាប់ពីធ្លាក់ចុះរហូតដល់ 16.8% នៅត្រីមាសទី4ក្នុងឆ្នាំ2009GDP សង្ហបុរីបានកើនឡើងវិញចំនួន 14.5% នៅឆ្នាំ2010អំពីឈ្មោះប្រទេសសង្ហបុរីសង្ហបុរីមានន័យថាបុរីនៃសត្វសិង្ហបើយោងតាមរឿងនិទានដំណាលថាមានស្ដេចមួយអង្គបានចូលព្យុះសង្ឃរាពេលធ្វើដំណើរតាមសំពៅរួចក៏ចូលសំចតនៅកោះនោះស្ដេចនោះក៏បានប្រទះឃើញនៅលើឆ្នេរខ្សាច់នៅសត្វមួយក្បាលដែលមានរាងដូចជាសត្វតោរួចក៏សន្មតដាក់ឈ្មោះកោះនោះថាជាបរិយនៃសត្វសឹងតែបើតាមការពិតនិងការសិក្សាថ្មីៗនេះបានឲ្យដឹងថាកោះនេះមិនធ្លាប់មានសត្វតោនោះទេសត្វតោក្នុងរឿងនិទាននោះអាចប្រហែលជាសត្វខ្លាម៉ាឡាយ៉ាអំពីប្រវត្តិសាស្ត្រការតាំងទីដំណើរដំបូងរបស់ប្រទេសសង្ហបុរីតាមឯកសារបញ្ជាក់ថាមានមនុស្សរស់នៅកោះសង្ហបុរីចាប់តាំងពីសតវត្សទី2នៃគ្រិស្តសករាជកោះនេះដើមឡើយជាដែនដីរបស់ចក្រភពសូម៉ាត្រាស្រីវិជាយាហៅថានគរស្រីវិជ័យដែលមានឈ្មោះដើមជាភាសាជ្វាថាតាមាសាទីក្រុងសមុទ្រតាមាសាធ្លាប់ជាតំបន់ជំនួយដ៏មមាញឹកមុននឹងធ្លាក់ចុះខ្សោយនៅចុងសតវត្សទី14នៅរវាងសតវត្សទី16និងទី19កោះសង្ហបុរីជាផ្នែកមួយនៃរាជាណាចក្រសុលតង់ចូហូពួកព័រទុយហ្គាល់និងហូឡង់
បានមកគ្រប់គ្រងកោះនោះនៅសតវត្សទី17ក្នុងកំឡុងពេលនោះប្រជាជននៅលើកោះនេះភាគច្រើនជាអ្នកនេសាទសម័យអាណានិគមលោកថូម៉ាស់ស្តេហ្វតរ៉ាហ្វែលដែលបានចោះចតនៅសង្ហបរីនៅថ្ងៃទី28ខែមករាឆ្នាំ1819បានកត់សម្គាល់ឃើញថាសង្ហបរីជាទីតាំងចំនួនដ៏មានសក្តានុពលនៅអាស៊ីលោករ៉ាហ្វែលតំណាងឲ្យក្រុមហ៊ុន British East India លោកក៏បានចុះសន្ធិសញ្ញាជាមួយព្រះចៅសូតង់ហ៊ូសេនសានៅថ្ងៃទី6កុម្ភៈឆ្នាំ1819ក្នុងគោលបំណងអភិវឌ្ឍតំបន់ខាងត្បូងរបស់សង្ហបរីឲ្យក្លាយជាទីតាំងជំនួយនិងស្នាក់នៅរបស់ចក្រភពអង់គ្លេសនៅថ្ងៃទី2សីហាឆ្នាំ1824សង្ហបរីបានក្លាយជាដែនដីអាណានិគមពេញសិទ្ធិរបស់ចក្រភពអង់គ្លេសបន្ទាប់ពីរេសដង់ទី2របស់សង្ហបរីឈ្មោះថាចចក្រៅហ្វតគាត់បានចុះកិច្ចព្រមព្រៀងជាមួយព្រះចៅសូតង់ហ៊ូសេនសាដែលក្នុងនោះព្រះចៅសូតង់យល់ព្រមប្រគល់កោះសង្ហបរីទាំងមូលទៅឲ្យក្រុមហ៊ុន British East India រហូតមកដល់ឆ្នាំ1869មានមនុស្សប្រមាណជាង100,000នាក់រស់នៅលើកោះនេះការគ្រប់គ្រងនគររូបនីយកម្មរបស់សង្ហបរីនៅសម័យអាណានិគមមានលក្ខណៈជាការបែងចែកគ្នាដើម្បីគ្រប់គ្រងនោះគឺមានន័យថាក្រុមមនុស្សប្រភេទផ្សេងគ្នារស់នៅតាមតំបន់ផ្សេងគ្នាសង្ហបរីដែលជាតំបន់ពាណិជ្ជកម្មដ៏ធំជាទីតាំងនៅរបស់ពួកពាណិជ្ជករម្ចាស់ធនាគារចម្រុះជាតិសាសន៍និងកម្មករលើកដាក់ទំនិញជាជនជាតិចិននិងឥណ្ឌាជនជាតិម៉ាឡេដែលភាគច្រើនជាអ្នកនេសាទនិងអ្នកដើរសមុទ្ររស់នៅប៉ែកអាគ្នេយ៍ខាងចុងស្ទឹងជាមួយនឹងពាណិជ្ជករនិងបញ្ញវន្តជនជាតិអារ៉ាប់ជនជាតិអឺរ៉ុបដែលមានតិចតួចនៅឡើយនៅពេលនោះរស់នៅម្ដុំ Fort Canning Hill ដែលនៅខាងដើមស្ទឹងសង្ហបុរីសម័យសង្គ្រាមលោកលើកទី2នៅក្នុងសង្គ្រាមលោកលើកទី2កងទ័ពព្រះចៅអធិរាជជប៉ុនបានឈ្លានពានតំបន់ម៉ាឡាយ៉ានិងបានបំផ្ទុះសមរភូមិនៅសង្ហបុរីកងទ័ពអង់គ្លេសដែលមិនបានត្រៀមខ្លួនជាមុននោះក៏បានចុះចាញ់ក្នុងរយៈពេលតែ6ថ្ងៃនៃការប្រយុទ្ធគឺនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ1942កងទ័ពជប៉ុនបានបដូរឈ្មោះសង្ហបុរីទៅជា Zonato ដែលមានន័យថាកងនៅភាគខាងត្បូងដែលបានមកនៅសក្តារៈ Sowaរយៈពេលមួយខែក្រោយពីជប៉ុនចាញ់សង្គ្រាមលោកពួកអង់គ្លេសបានវិលត្រឡប់មកវិញនៅថ្ងៃទី12កញ្ញាឆ្នាំ1945ការប្រកាសឯករាជ្យរបស់ប្រទេសសង្ហបុរីបន្ទាប់ពីសង្គ្រាមរដ្ឋាភិបាលអង់គ្លេសបានផ្ដល់សិទ្ធិឲ្យសង្ហបុរីរៀបចំការបោះឆ្នោតជាសកលដំបូងរបស់ខ្លួននៅឆ្នាំ1955អ្នកឈ្នះឆ្នោតជាបេក្ខជនគាំទ្រឯករាជ្យភាពឈ្មោះ David Marshallមេដឹកនាំគណៈបរណសេពលកម្មដើម្បីសុំស្វែងភាពបរបូរម៉ាសលបានដឹកនាំប្រតិភូមួយក្រុមទៅក្រុងឡុនដុនប៉ុន្តែត្រូវអង់គ្លេសបដិសេធលោកបានលាលែងពីតំណែងក្រោយពេលត្រឡប់មកសង្ហបុរីវិញភ្លាមហើយតំណែងលោកត្រូវជំនួសដោយលោកលឹមយូហុកសង្ហបុរីក្លាយជារដ្ឋស្វ័យគ្រប់គ្រងក្នុងចក្រភពអង់គ្លេសក្នុងឆ្នាំ1959ដោយមាននាយករដ្ឋមន្ត្រីនិងគណៈរដ្ឋមន្ត្រីផ្ទាល់ខ្លួនសម្រាប់មើលការខុសត្រូវកិច្ចការរដ្ឋបាលលើកឡើងតែវិស័យការពារជាតិនិងកិច្ចការបរទេសប៉ុណ្ណោះនៅក្នុងការបោះឆ្នោតថ្ងៃទី30ឧសភាឆ្នាំ1959គណៈបក្សសាកម្មភាពប្រជាជនបានឈ្នះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីក្រោយមកសង្ហបុរីបានក្លាយជារដ្ឋស្វ័យគ្រប់គ្រងនៅក្នុងតំបន់ Commonwealth
ហើយលោកលីខ្វាន់យូបានបាត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីដំបូងគេនៅថ្ងៃទី3មិថុនាឆ្នាំ1959សិង្ហបុរីបានប្រកាសឯករាជ្យពីអង់គ្លេសជាឯកតោភាគីនៅថ្ងៃ31សីហាឆ្នាំ1963មុនពេលចូលជាសមាជិកសហព័ន្ធម៉ាឡេស៊ីក្នុងខែកញ្ញារយៈពេល2ឆ្នាំក្រោយមកសិង្ហបុរីបានដើរចេញពីសហព័ន្ធបន្ទាប់ពីមានការខ្វែងគំនិតយ៉ាងក្តៅគគុកជាមួយនឹងរដ្ឋាភិបាលសហព័ន្ធសិង្ហបុរីបានទទួលអធិបតេយ្យភាពជាផ្លូវការនៅថ្ងៃទី9សីហាឆ្នាំ1963លោកយូស៊ូប៊ីនអ៊ីសាបានចូលស្បាត់កាន់តំណែងជាប្រធានាធិបតីដោយលោកលីខ្វាន់យូនៅតែជានាយករដ្ឋមន្ត្រីរដ្ឋដ៏ក្មេងខ្ចីនេះបានជួបនឹងវិបត្តិជាច្រើនដូចជាការខ្វះការងារធ្វើយ៉ាងធ្ងន់ធ្ងរកង្វះលំនៅឋាននិងកង្វះផ្ទៃដីដាំដុះនិងធនធានធម្មជាតិនៅក្នុងអាណត្តិរបស់លោកលីខ្វាន់យូពីឆ្នាំ1959រហូតដល់ឆ្នាំ1990រដ្ឋាភិបាលរបស់លោកលុបបំបាត់ភាពអត់ការងារធ្វើមួយភាគធំលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននិងបានបង្កើតឲ្យមានកម្មវិធីផ្តល់ជំរកសាធារណៈក្នុងទ្រង់ទ្រៃធំសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធត្រូវបានអភិវឌ្ឍភាពតានតឹងនិងជំនួសជាតិសាសធូរស្រាលបន្តិចម្ដងបន្តិចម្ដងសង្ហបរិយបានបង្កើតឲ្យមានប្រព័ន្ធការពារឯករាជ្យជាតិតាមរយៈការបង្កើតច្បាប់ស្តីអំពីកាតព្វកិច្ចយោធាចំពោះបរិបរោះនៅឆ្នាំ1990លោកកូឈុកតុងបានបន្តតំណែងពីលោកលីខ្វាន់យូក្នុងអាណត្តិរបស់លោកសង្ហបរិយក៏ដូចជាប្រទេសនៅអាស៊ីមួយចំនួនបានជួបនឹងវិបត្តិហិរញ្ញវត្ថុនៅឆ្នាំ1997ការរីករាលដាលនៃជំងឺសានៅឆ្នាំ2003និងការកម្រាមកំហែងភេរវកម្មពីក្រុមចាម៉ាស់អ៊ីស្លាមម៉ាយ៉ានៅឆ្នាំ2004លោកលីសិនឡុងដែលជាកូនប្រុសច្បងរបស់លីខុនយូបានក្លាយជានាយករដ្ឋមន្ត្រីទី3របស់សង្ហបុរីលោកបង្កើតឲ្យមានគម្រោងសាងសង់បនលបែងកាស៊ីណូដើម្បីទាក់ទាញទេសចរបរទេសឲ្យបានច្រើនថែមទៀតអំពីនយោបាយសង្ហបុរីកាន់របបប្រជាធិបតេយ្យអាស្រ័យសភាដោយមានសភាតែមួយតាមប្រព័ន្ធ Westminster អំណាចនីតិប្រណិប័តស្ថិតនៅក្នុងដៃគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយនាយករដ្ឋមន្ត្រីប្រធានាធិបតីដែលជាប្រវត្តិសាស្ត្រកាន់តែជានិមិត្តរូបមានអំណាចខ្លះដូចជាការប្រើសិទ្ធិវេតូក្នុងការសម្រេចចិត្តនយោបាយសំខាន់ៗឧទាហរណ៍នៅឆ្នាំ91ប្រធានាធិបតីបានប្រើសិទ្ធិវេតូក្នុងការសម្រេចដីអំពីការប្រើប្រាស់ថវិកាជាតិនិងការជ្រើសតាំងតំណែងនានាក្នុងប្រព័ន្ធតុលាការអំណាចនីតិបញ្ញត្តិគឺសភាវិស័យនយោបាយសង្ហបរិយត្រូវបានគ្រប់គ្រងដោយគណៈបកសកម្មភាពប្រជាជនដែលហៅកាត់ថា PAP តាំងតែពីពេលក្លាយជារដ្ឋស្វ័យគ្រប់គ្រងមកហេតុនេះគណៈបកប្រឆាំងផ្សេងៗដូចជាគណៈបកកម្មករសង្ហបរិយគណៈបកប្រជាធិបតេយ្យសង្ហបរិយនិងគណៈបកសម្ព័ន្ធអ្នកប្រជាធិបតេយ្យសង្ហបរិយបានហៅប្រទេសសង្ហបរិយថារដ្ឋមានបកតែមួយបើទោះបីជាមានការបោះឆ្នោតដោយសេរីនិងមានតម្លាភាពយ៉ាងណាក៏ដោយក៏សង្ហបរិយមិនបាត់តួនជារដ្ឋប្រជាធិបតេយ្យ 100% នោះទេមានការរិះគន់តុលាការសង្ហបរិយដែលមាននិន្នាការនិយមទៅកាន់បក PAP ឬបក្សសកម្មភាពប្រជាជនអំណាចតុលាការមិនត្រូវបានដាក់ឲ្យឯករាជ្យនោះទេតែទោះជាយ៉ាងណាក៏ដោយសង្ហបរិយនៅតែជាប្រទេសមានអំពើពុករលួយយ៉ាងតិចបំផុតនៅអាស៊ីអាគ្នេយ៍សង្ហបរិយមានច្បាប់ការពិន័យដោយមានការធ្វើទណ្ឌកម្មតាមនីតិវិធីលើរាងកាយដោយប្រើរំពាត់ខ្សែតីសម្រាប់បទល្មើសរំលោភសេពសន្ថិវៈបើហិង្សាកុបកម្មការសេពគ្រឿងញៀនបំផ្លាញសម្បត្តិសាធារណៈនិងបទល្មើសអន្តោប្រវេសន៍សង្ហបរិយនៅមានប្រទេសសង្ហបរិយនៅមានប្រើទោសប្រហារជីវិតសម្រាប់បទល្មើសសម្រាប់មនុស្សកម្រិតទី1ការជួញដូរថ្នាំញៀននិងការប្រើកំភ្លើងប្រដាប់អាវុធខុសច្បាប់
អំពីភូមិសាស្ត្រនយោបាយសិង្ហបុរីកើតឡើងពីកោះសរុបចំនួន63កោះដែលកោះធំជាងគេនោះគឺកោះសិង្ហបុរីសិង្ហបុរីគឺកើតឡើងពីកោះចំនួន63កោះដែលធំជាងគេគឺកោះសិង្ហបុរីកោះសិង្ហបុរីមានឈ្មោះជាផ្លូវការថាពូឡាវអ៊ូចុងជាភាសាម៉ាឡេដែលមានន័យថាកោះនៅចុងដីនៃឧបទ្វីបកោះសិង្ហបុរីភ្ជាប់ទៅនឹងខេត្តជូហូរបស់ម៉ាឡេស៊ីដែលជាផ្លូវសម្បនិមិត្ត2គឺជូហូសិង្ហបុរីខេសវេទៅខាងជើងនិងទូសេខិនលីងទៅខាងលិចកោះសំខាន់ៗផ្សេងទៀតមានកោះជូរងកោះតេកងកោះអូប៊ីនកោះសេតូសាចំណុចធម្មជាតិខ្ពស់ជាងគេគឺនៅសិង្ហបុរីគឺកូនភ្នំបូគីសទីម៉ាដែលមានកម្ពស់166ម៉ែត្រតាំងពីឆ្នាំ1960រដ្ឋាភិបាលសិង្ហបុរីបានខិតខំប្រឹងប្រែងកសាងក្រុងដែលជាលទ្ធផលសិង្ហបុរីបច្ចុប្បន្នមានទេសភាពជាទីក្រុងទាំងស្រុងសិង្ហបុរីមានគម្រោងវិនិយោគទឹកដីសមុទ្រដែលមានដីពីកូនភ្នំនានារបស់ខ្លួននិងដីពីបាតសមុទ្រនិងពីប្រទេសជិតខាងមកចាក់បំពេញជាលទ្ធផលផ្ទៃដីសិង្ហបុរីបានកើនឡើងពី 581.5 គីឡូម៉ែត្រការ៉េនៅក្នុងឆ្នាំ1960មកដល់704គីឡូម៉ែត្រការ៉េនាពេលបច្ចុប្បន្នសិង្ហបុរីមានគម្រោងនឹងពង្រីកបន្ថែមចំនួន100គីឡូម៉ែត្រការ៉េទៀតមុនឆ្នាំ2030គម្រោងនេះក៏បានសន្មត់ភ្ជាប់កោះតូចៗនានាទៅកាន់កោះធំៗតាមរយៈការចាក់ដីតភ្ជាប់ផងដែរប្រហែលជា 23% នៃផ្ទៃដីសិង្ហបុរីត្រូវបានរក្សាឲ្យនៅជាព្រៃនិងអូសានជាតិអូសានជាតិធំៗជាងគេដែលត្រូវបានការពារគឺអូសានជាតិសិង្ហបុរីសិង្ហបុរី Botanic Garden ដែលមានទំហំ 67.3 ហិកតាសិង្ហបុរីគ្មានស្ទឹងឬបឹងទន្លេសាបជាតិទេប្រភពផ្គត់ផ្គង់ទឹកសាបក្នុងស្រុកនឹងបើសិង្ហបុរីគ្មានស្ទឹងឬបឹងទឹកសាបធម្មជាតិទេប្រភពផ្គត់ផ្គង់ទឹកសាបក្នុងស្រុកនឹងចម្បងជាងគេគឺទឹកភ្លៀងដែលត្រូវគេស្តុកនៅក្នុងអាងសម្បនិមិត្តទឹកភ្លៀងផ្គត់ផ្គង់ទឹកសាបប្រមាណ 50% ហើយនៅសល់ 50% ទៀតគឺនាំចូលពីប្រទេសជិតខាងនិងបានពីរោងចក្រចម្រាញ់ទឹកស្អាតប្រើប្រាស់ឡើងវិញរដ្ឋាភិបាលមានគម្រោងបង្កើតចំនួនរោងចក្រចម្រាញ់ទឹកសមុទ្រដើម្បីកាត់បន្ថយការពឹងផ្អែកលើការនាំចូលសិង្ហបុរីមានអាកាសធាតុត្រូពិចមានរដូវដាច់គ្នាស្រឡះនោះទេសីតុណ្ហភាពនិងសម្ពាធថេរសំណើមខ្ពស់និងកម្ពស់ទឹកភ្លៀងខ្ពស់សីតុណ្ហភាពប្រហែលពី22ទៅ34អង្សាសេសំណើមជាមធ្យមគឺ 90% នៅពេលព្រឹកនិង 60% នៅពេលរសៀលសីតុណ្ហភាពទាបបំផុតក្នុងប្រវត្តិសាស្ត្រគឺ 19.4 និងខ្ពស់បំផុតគឺ36អង្សាសេខែសភានិងមិថុនាជាខែដែលក្តៅជាងគេហើយខែវិច្ឆិកានិងខែធ្នូជាខែដែលមានសំណើមខ្ពស់ជាងគេពីខែសីហាដល់ខែតុលាខ្យល់មានលក្ខណៈស្ងួតបណ្ដាលមកពីភ្លើងឆេះព្រៃនៅឥណ្ឌូនេស៊ីដែលនៅជាប់នឹងប្រទេសជិតខាងនេះអំពីសេដ្ឋកិច្ចសិង្ហបុរីស្ថិតក្នុងចំណោមកូនអ្នកទាំង4នៅអាស៊ីដែលក្នុងនោះមានហុងកុងកូរ៉េខាងត្បូងនិងតៃវ៉ាន់សេដ្ឋកិច្ចសិង្ហបុរីពឹងផ្អែកទៅលើធ្វើពាណិជ្ជកម្មនិងការនាំចេញផលិតផលសម្រាប់ជាពិសេសនោះគឺផលិតផលឧស្សាហកម្មវិស័យឧស្សាហកម្មចែកចេញជាវិស័យអេឡិចត្រូនិកការចម្រាញ់ប្រេងកាតវិស័យគីមីវិស័យកាមេកានិកនិងបច្ចេកទេសជីវវិទ្យាសាស្ត្រសិង្ហបុរីជាកំពង់ផែមានញឹកជាងគេក្នុងលោកសិង្ហបុរីជាមជ្ឈមណ្ឌលពាណិជ្ជកម្មរូបិយប័ណ្ណបរទេសជាប់លំដាប់ថ
្នាក់ទី4នៅលើពិភពលោកបន្ទាប់ពីទីក្រុងឡុងញូវយ៉កនិងតូក្យូផលិតផលសរុបសម្រាប់មនុស្សម្នាក់ក្នុងឆ្នាំ2006កើនឡើងដល់ 29,474 ដុល្លារត្រានៃការអត់ការងារធ្វើក្នុងស្រុកផលិតផលក្នុងស្រុកសរុប GDP នៅក្នុងឆ្នាំ2006កើនឡើងដល់ 29,474 ដុល្លារអត្រានៃភាពអត់ការងារធ្វើក្នុងឆ្នាំ2007គឺ 1.7% កំណើនសេដ្ឋកិច្ចនៅក្នុងឆ្នាំ2007គឺ 7.5%សហបរិយាបានបង្កើតឲ្យមានពន្ធលើទំនិញសេវាកម្ម Code on Service Tax ហៅកាត់ថា GST តាំងពីថ្ងៃទី1មេសាឆ្នាំ1994នៅពេលនោះវាមានអត្រាតែ 3% តែបានរកចំណូលឲ្យរដ្ឋាភិបាលបាន 1,600 លានដុល្លារសហបរិយានិងជួយផ្ដល់លំនឹងហិរញ្ញវត្ថុដល់រដ្ឋផងដែរពន្ធនេះបានកើនឡើងដល់ 7% ក្នុងឆ្នាំ2007អំពីវិស័យទេសចរវិស័យទេសចរជាឧស្សាហកម្មធំមួយរបស់សហបរីសហបរីជាគោលដៅទេសចរដ៏ពេញនិយមភ្ញៀវទេសចរចំនួន 10.2 លាននាក់បានមកទស្សនានៅក្នុងសហបរីនៅក្នុងឆ្នាំ2007កន្លែងដែលទាក់ទាញទេសចរនិងល្បីជាងគេនៅសហបរីនោះគឺទីប្រជុំហាងលក់ទំនិញនៅផ្លូវអកឆាតឬOrchard Road Shopping District ដើម្បីទាក់ទាញភ្ញៀវទេសចរបន្ថែមរដ្ឋាភិបាលសម្រេចចិត្តក្នុងឆ្នាំ2005ក្នុងការឲ្យលេងល្បែងស៊ីសងខ្លាយជាសកម្មភាពស្របច្បាប់រដ្ឋបានអនុញ្ញាតឲ្យមានការបើកល្បែងពីរនៅតំបន់ Marina ខាងត្បូងនិងតំបន់ Sentosa ដើម្បីប្រកួតប្រជែងជាមួយនឹងទីក្រុងផ្សេងទៀតក្នុងតំបន់ដូចជាទីក្រុង Hong Kong, Tokyo និង Shanghai រដ្ឋបានប្រកាសបង្កើតភាពទាក់ទាញតាមរយៈការបំភ្លឺលម្អអគារនានាចំណីអាហារក៏ត្រូវបានជំរុញឲ្យខ្លាយជាធនធានទេសចរផងដែរដោយរដ្ឋរៀបចំឲ្យមានបុណ្យម្ហូបអាហារនៅរៀងរាល់ខែមិថុនាព្រឹត្តិការណ៍ប្រចាំឆ្នាំផ្សេងទៀតមានដូចជាបុណ្យព្រះអាទិត្យការតែងភ្លើងលម្អបុណ្យណូអែលនិងបុណ្យអលង្ការជាដើមសង្ហបរិយាមានរហ័សភាពសង្ហបរិយាមានភាពរហ័សរហួនក្នុងការប្រែខ្លួនជាទេសចរវិជ្ជសាស្ត្រមានអ្នកទេសចរប្រមាណជាង200,000នាក់ក្នុងមួយឆ្នាំចូលមកស្វែងរកសេវាទេសចរផងនិងសេវាសុខាភិបាលផងនៅក្នុងប្រទេសសង្ហបុរីសង្ហបុរីមានបំណងពង្រីកសេវាកម្មសុខាភិបាលឲ្យមានលទ្ធភាពទទួលអ្នកជំងឺបរទេស1,000,000នាក់ក្នុងមួយឆ្នាំឲ្យបានមុនឆ្នាំ2012ដែលម្នាក់អាចរកថវិកាជួលរថចំនួនយ៉ាងតិច3,000ដុល្លាររដ្ឋាភិបាលសង្ឃឹមថាការប្រយុទ្ធផ្ដើមនេះនឹងផ្ដល់ការងារថ្មីចំនួន 13,000 ទៀតក្នុងវិស័យសុខាភិបាលវិស័យការពារជាតិក្រសួងការពារជាតិសង្ហបុរីគ្រប់គ្រងលើកងយុទ្ធពលសង្ហបុរីរួមមានកងទ័ពជើងគោកសង្ហបុរីកងទ័ពជើងទឹកនិងកងទ័ពជើងអាកាសនៃសាធារណរដ្ឋសង្ហបុរីដែលមានការស្ម័គ្រចិត្តពីសំណាក់ក្រុមហ៊ុនឯកជនមួយចំនួនកងកម្លាំងបរាមាវុធសង្ហបរិយាមាននីតិចម្បងក្នុងការប្រឆាំងជាមួយនឹងអ្នកឈ្លានពាននិងផ្ដល់នូវជំនួយមនុស្សធម៌នៅបណ្ដាប្រទេសដទៃរដ្ឋាភិបាលប្រើប្រាស់ទឹកប្រាក់ 4.9% នៃ GDP ក្នុងវិស័យការពារជាតិបន្ទាប់ពីបានឯករាជ្យភ្លាមសង្ហបរិយាមានទាហានជើងគោកតែ2កងពលប៉ុណ្ណោះដែលដឹកនាំដោយមេបញ្ជាការអង់គ្លេសសង្ហបុរីយល់ឃើញថាកម្លាំងនេះវាតូចតាចណាស់មិនអាចការពារសុវត្ថិភាពដល់ខ្លួនបានទេ
ហេតុនេះទើបពង្រឹងកម្លាំងយោធាឲ្យខ្លាយទៅជាយុទ្ធសាស្ត្រអាទិភាពរបស់រដ្ឋទាហានត្រូវបានវឹកហាត់កាត់ទឹកប្រយុទ្ធក្នុងព្រៃដើម្បីប្រយុទ្ធនៅក្រៅប្រទេសផងដែរសម្ភារៈសឹកដូចជារថក្រោះភាគច្រើនបានមកពីប្រទេសអ៊ីស្រាអែលសង្ហបរិយមានកតិកាសញ្ញាការពារជាតិទៅវិញទៅមកជាមួយនឹងប្រទេសជាច្រើនជាពិសេសបណ្ដាប្រទេសហត្ថលេខី Five Power Defense Agreement សង្ហបរិយមានមូលដ្ឋានវឹកហាត់រៀងប៉ាយនៅបណ្ដាប្រទេសជាច្រើនដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីតៃវ៉ាន់ញូហ្សេឡង់បារាំងថៃប្រ៊ុយណេឥណ្ឌានិងប្រទេសអាហ្វ្រិកខាងត្បូងតាំងពីឆ្នាំ1980សង្ហបរិយបានបញ្ចូលគោលគតិក្នុងការពង្រឹងសន្តិសុខដើម្បីការពារខ្លួនពីការប៉ុនប៉ងគ្រប់រូបភាពធនធាននានារបស់កងកម្លាំងការពារជាតិសង្ហបរិយត្រូវបានប្រើផងដែរក្នុងបេសកកម្មជំនួយមនុស្សធម៌អន្តរជាតិកិច្ចការពារសន្តិសុខរបស់អង្គការសហប្រជាជាតិនៅប្រទេសទី11នៅខែកញ្ញាឆ្នាំ2005កងទ័ពជើងអាកាសនៃសាធារណរដ្ឋសង្ហបរិយបញ្ជូនឧទ្ធម្ភាគចក្រ CH-47 Chinook 3គ្រឿងទៅរដ្ឋលូវីស៊ីណាសហរដ្ឋអាមេរិកក្នុងការជួយសង្គ្រោះគ្រោះធម្មជាតិខ្យល់ព្យុះកាត្រីណាអំពីប្រជាសាស្ត្រតាមស្ថិតិរបស់រដ្ឋាភិបាលសង្ហបុរីប្រជាជនសង្ហបុរីនៅឆ្នាំ2009មានចំនួនប្រហែលជា 4.99 លាននាក់និងមានដងស៊ីតេ 7,022 នាក់ក្នុង1គីឡូម៉ែត្រការ៉េចំនួន 3.73 លាននាក់ជាពលរដ្ឋសង្ហបុរីនិងអ្នកមានសិទ្ធិរស់នៅអចិន្ត្រៃយ៍ដែលក្នុងនោះ 3.2 លាននាក់ជាប្រជាពលរដ្ឋមានសញ្ជាតិសង្ហបុរីអ្នករស់នៅក្នុងសង្ហបុរី 74.2% មានដើមកំណើតចិន13.4% មានដើមកំណើតម៉ាឡេ 9.2% មានដើមកំណើតពីឥណ្ឌានិង 3.2% ទៀតជាជនជាតិដទៃផ្សេងៗទៀតនៅមុនឆ្នាំ2010ប្រជាពលរដ្ឋម្នាក់ៗអាចជ្រើសរើសសាសរបស់ខ្លួនបានតែមួយប៉ុណ្ណោះដែលជាទូទៅដូចជាពុកប៉ុន្តែបច្ចុប្បន្នគេអាចដាក់ជនជាតិសាសទី1និងជាតិសាសទី2បាននៅក្នុងឆ្នាំ2006អត្រាកំណើន 10.1 លើ 1000 អត្រាមរណៈគឺ 4.3 លើ 1000 តិចជាងគេក្នុងតំបន់កំណើនប្រជាជនសរុប 4.4% និងកំណើនអ្នកមានសិទ្ធិរស់នៅអចិន្ត្រៃយ៍គឺ 1.8% នៅក្នុងឆ្នាំ2010អត្រាបង្កើតកូនសម្រាប់ស្ត្រីម្នាក់គឺ 1.1 នាក់តិចជាងគេលំដាប់ទី3នៅលើពិភពលោកត្រានេះមិនគ្រប់គ្រាន់ក្នុងការរក្សាកំណើនប្រជាជនទេហេតុនេះរដ្ឋាភិបាលមានវិធានការលើកទឹកចិត្តជនបរទេសឲ្យធ្វើអន្តោប្រវេសន៍មកសង្ហបុរីអំពីសាសនាសង្ហបុរីជាប្រទេសចម្រុះសាសនាតាមស្ថិតិចម្រើនក្នុងឆ្នាំ2010អ្នកកាន់សាសនាព្រះពុទ្ធមាន 33.3% សាសនាគ្រីស្ទមាន 18% អ្នកគ្មានសាសនាមាន 17% សាសនាអ៊ីស្លាមមាន 15% សាសនាតៅមាន 11% សាសនាហិណ្ឌូមាន 5.1% និងសាសនាផ្សេងទៀតត្រឹមតែ 0.9% ប៉ុណ្ណោះសម្ភារៈសាសនានិងពិធីប្រណិប័តន៍សាសនាមួយចំនួនត្រូវបានហាមប្រាមនៅសង្ហបុរីសង្ហបរិយគេឃើញមានវត្តនិងមណ្ឌលសាសនាជាព្រះពុទ្ធទាំង3និកាយកាយហីនយានមហាយាននិងវិជរយានពុទ្ធសាសនិកភិក្ខុច្រើនជាជនជាតិចិននិងកាន់និកាយមហាយានចំពោះវិស័យអប់រំវិស័យអប់រំថ្នាក់បឋមសិក្សាមធ្យមសិក្សានិងឧត្តមសិក្សាជាទូទៅត្រូវគេគ្រប់គ្រងដោយរដ្ឋស្ថាប័នអប់រំទាំងអស់សាធារណរដ្ឋនិងរដ្ឋ
ត្រូវតែចោះឈ្មោះនៅក្រសួងអប់រំភាសាអង់គ្លេសជាភាសាទី1ដែលក្មេងៗពាក់កណ្ដាលរៀននៅអាយុមុនចូលសាលាចាប់តាំងពីសាលាបឋមទៅភាសាអង់គ្លេសត្រូវបានប្រើជាភាសាយានក្នុងការបង្រៀននៅសាលាសាធារណៈដោយគ្រប់មុខវិជ្ជាត្រូវបានបង្រៀននិងប្រឡងជាភាសាអង់គ្លេសលើកលែងតែមុខវិជ្ជាភាសាកំណើតនៅបណ្ដាប្រទេសដទៃពាក្យភាសាកំណើតជាទូទៅសំដៅលើភាសាទី1ប៉ុន្តែសម្រាប់ប្រព័ន្ធអប់រំនៅសហបរីវិញវាសំដៅលើភាសាទី2ដោយភាសាអង់គ្លេសជាភាសាទី1សិស្សដែលស្នាក់នៅបរទេសមួយរយៈឬមានការលំបាកខ្លាំងជាមួយនឹងភាសាកំណើតត្រូវតម្រូវឲ្យរៀនតាមកម្មវិធីស្រួលជាងនេះឬបោះបង់មុខវិជ្ជានេះចោលក៏បានប្រព័ន្ធអប់រំចែកចេញជា3កម្រិតកម្រិតបឋមសិក្សាគឺចាំបាច់ខ្លាំងកម្រិតមធ្យមសិក្សានិងកម្រិតត្រៀមមហាវិទ្យាល័យសិស្សចូលសាលាបឋមនៅអាយុ6ឆ្នាំបឋមសិក្សាមានរយៈពេល6ឆ្នាំចែកចេញជា2ផ្នែក4ឆ្នាំដំបូងជាថ្នាក់មូលដ្ឋាននិង2ឆ្នាំទៀតជាថ្នាក់កម្រិតតម្រង់ទិសកម្មវិធីសិក្សាសង្កត់ធ្ងន់លើមុខវិជ្ជាស្តង់ដារ4គឺភាសាអង់គ្លេសភាសាកំណើតគណិតវិទ្យានិងវិទ្យាសាស្ត្រកម្រិតមធ្យមសិក្សាមានរយៈពេលពី4ទៅ5ឆ្នាំដោយចែកចេញជា4ប្រភេទតាមកម្រិតសមត្ថភាពរបស់សិស្សពិសេសគឺ Extra ធម្មតាសិក្សាធិការនិងធម្មតាបច្ចេកទេសកម្រិតត្រៀមមហាវិទ្យាល័យមានរយៈពេល2ទៅ3ឆ្នាំចំពោះការប្រឡងថ្នាក់ជាតិត្រូវធ្វើរួមនៅរាល់សាលានិងតម្រូវឲ្យប្រឡងបន្ទាប់ពីបញ្ចប់កម្រិតនីមួយៗបន្ទាប់ពីបឋមសិក្សារយៈពេល6ឆ្នាំសិស្សត្រូវធ្វើការប្រឡងបញ្ចប់កម្រិតបឋមសិក្សា Primary School Leaving Examination និងលទ្ធផលនេះសម្រាប់នៅសាលាមធ្យមសិក្សាឲ្យពួកគេបន្ទាប់ពីពេលនោះគឺធ្វើការប្រឡងសញ្ញាបត្រមធ្យមសិក្សាទូទៅហៅកាត់ថា GCSE ដែលចែកជាកម្រិត O Level សម្រាប់កម្រិតមធ្យមនិងកម្រិត A Level សម្រាប់ថ្នាក់ត្រៀមប្រឡងមហាវិទ្យាល័យកលវិទ្យាល័យជាតិមាន5នៅសង្ហបុរីគឺសាកលវិទ្យាល័យជាតិសង្ហបុរីកលវិទ្យាល័យបច្ចេកវិទ្យានិនយ៉ាងកលវិទ្យាល័យគ្រប់គ្រងសង្ហបុរីកលវិទ្យាល័យបច្ចេកវិទ្យានិងរចនាសង្ហបុរីនិងវិទ្យាស្ថានបច្ចេកវិទ្យាសង្ហបុរីចំពោះភាសាថាវិបាលសង្ហបុរីទទួលស្គាល់ភាសាផ្លូវការ4គឺភាសាអង់គ្លេសភាសាម៉ាឡេភាសាចិនកុកងឺនិងភាសាតាមិល 80% នៃជនជាតិសហបរីចេះភាសាអង់គ្លេសជាភាសាទី1ឬទី2ចិនជាភាសាបន្ទាប់ដែលមានមនុស្សនិយមច្រើនភាសាអង់គ្លេសជាភាសាចម្បងគេត្រូវបានគេជ្រើសរើសធ្វើជាភាសាប្រើក្នុងរដ្ឋបាលជាតិតាំងពីពេលបានឯករាជ្យម្ល៉េះភាសាអង់គ្លេសសហបរីក្លាយជាភាសាអង់គ្លេសដើមភាសាអង់គ្លេសនិយាយនៅសហបរីមានតាំងពីសាលាអង់គ្លេសស្តង់ដាដល់ភាសាអង់គ្លេសលាយឡំដែលគេហៅថា Singof Singof ជាភាសាអង់គ្លេសបែបសង្ហបុរីដែលវាសັບរបស់វានិងវេយ្យាករណ៍មួយចំនួនជាកំចីឬយកលំនាំភាសាផ្លូវការ3ផ្សេងទៀតរដ្ឋាភិបាលមិនលើកទឹកចិត្តឲ្យប្រើ Singol ទេដោយចាត់ទុកថាយុទ្ធនាការនិយាយអង់គ្លេសឲ្យបានត្រឹមត្រូវជាដើមតាមចម្រើនឆ្នាំ2010 1/3 នៃពលរដ្ឋសង្ហបុរីនិយាយភាសាអង់គ្លេសជាភាសាក្នុងផ្ទះភាសាអង់គ្លេសបានរីកសាយភាយនៅសង្ហបុរីចាប់តាំងពីពេលមានការដាក់ឲ្យប្រើប្រាស់ភាសាអង់គ្លេសជាភាសាយានក្នុងវិស័យអប់រំនៅសាលាសិក្សាសាស្ត្រត្រូវតែរៀនភាសាអង់គ្លេសជាចាំបាច់បូកបន្ថែមភាសាមួយក្នុងចំណោមភាសាផ្លូវការផ្សេងទៀតភាសាចិនជា
ភាសាដែលពលរដ្ឋសហបារីឬពាក់កណ្ដាលនិយាយតាមផ្ទះពួកគេភាសាចិនកុកងឺបែបសហបារីជាគ្រាមភាសាប្រើច្រើនជាងគេគឺស្មើនឹង 1.2 លាននាក់និងប្រហែលកន្លះលាននាក់ប្រើគ្រាមភាសាផ្ទះប្រហែលកន្លះលាននាក់ប្រើគ្រាមភាសាផ្សេងទៀតដូចជាហុកគៀនទីជីវនិងកន្តាំងភាសាម៉ាឡេជាភាសាជាតិដោយហេតុផលជាប្រវត្តិសាស្ត្រភាសាម៉ាឡេត្រូវបានប្រើនៅក្នុងចម្រៀងជាតិសង្ហបុរីនិងនៅក្នុងបទយោធាសប្តាហ៍ថ្ងៃភាសាម៉ាឡេត្រូវគេប្រើជាទូទៅនៅក្នុងសហគមន៍ម៉ាឡេនៅសង្ហបុរីដែលមានអ្នកចេះម៉ាឡេ 16.8% នៃប្រជាជនសរុប 12% នៃប្រជាជនសរុបប្រើភាសាម៉ាឡេជាភាសានៅផ្ទះប្រហែលជា100,000នាក់ឬ 3% នៃជនជាតិសង្ហបុរីនិយាយភាសាតាមើលជាភាសានៅផ្ទះភាសារបស់ប្រទេសសង្ហបុរីត្រូវបានទទួលស្គាល់ជាផ្លូវការ4ភាសាគឺភាសាអង់គ្លេសភាសាម៉ាឡេភាសាចិនកុកងឺនិងភាសាតាមើល 80% នៃជនជាតិសង្ហបុរីចេះភាសាអង់គ្លេសជាភាសាទី1ឬភាសាទី2ចិនជាភាសាបន្តបន្ទាប់ដែលមានមនុស្សនិយាយច្រើនភាសាអង់គ្លេសក្លាយជាភាសាចម្បងគេភាសាអង់គ្លេសត្រូវបានគេជ្រើសរើសជាភាសាប្រើក្នុងរដ្ឋបាលជាតិតាំងពីពេលដែលបានឯករាជ្យភាសាអង់គ្លេសសង្ហបុរីក្លាយជាភាសាអង់គ្លេសដើមហើយនិយាយនៅសង្ហបុរីមានតាំងពីភាសាអង់គ្លេសប្រភេទស្តង់ដាដល់ភាសាអង់គ្លេសលាយឡំគ្នាគេហៅថា Singular Singular ជាភាសាអង់គ្លេសបែបសង្ហបុរីដែលវាក្យសព្ទនិងវេយ្យាករណ៍មួយចំនួនធំជាកម្ចីឬយកលំនាំតាមផ្លូវភាសា3ផ្សេងទៀតរដ្ឋាភិបាលមិនលើកទឹកចិត្តឲ្យប្រើ Singular នោះទេដោយចាត់ទុកថាជាយន្តការនិយាយអង់គ្លេសឲ្យបានត្រឹមត្រូវមកយោងតាមចម្រើនឆ្នាំ2010 1/3 នៃពលរដ្ឋសង្ហបុរីនិយាយភាសាអង់គ្លេសជាភាសាក្នុងផ្ទះអង់គ្លេសបានរីកសាយភាយនៅសង្ហបុរីចាប់តាំងពីពេលមានការដាក់ឲ្យប្រើប្រាស់ភាសាអង់គ្លេសជាភាសាយានក្នុងវិស័យអប់រំនៅតាមសាលាសិស្សានុសិស្សត្រូវតែរៀនភាសាអង់គ្លេសចាំបាច់បូកបន្ថែមភាសាមួយក្នុងចំណោមភាសាផ្លូវការ3ផ្សេងទៀតភាសាចិនជាភាសាដែលពលរដ្ឋសង្ហបុរីពាក់កណ្ដាលនិយាយតាមផ្ទះរបស់ពួកគេភាសាចិនកុកងឺបែបសង្ហបុរីជាគ្រាមភាសាប្រើច្រើនជាងគេស្មើនឹង 1.2 លាននាក់និងប្រហែលកន្លះលាននាក់ប្រើគ្រាមភាសាផ្សេងទៀតដូចជាហុកគៀនទីជីវនិងកន្តាំងភាសាម៉ាឡេជាភាសាជាតិដោយសារហេតុផលនៃប្រវត្តិសាស្ត្រត្រូវបានប្រើនៅក្នុងចម្រៀងជាតិសង្ហបុរីនិងនៅក្នុងបទយោធាសប្តាហ៍ថ្ងៃភាសាម៉ាឡេត្រូវប្រើជាទូទៅក្នុងសហគមន៍ម៉ាឡេនៅសង្ហបុរីដោយមានអ្នកចេះប្រមាណជា 16.8% នៃប្រជាជនសរុប 12% នៃប្រជាជនសរុបប្រើភាសាម៉ាឡេជាភាសានៅផ្ទះនឹងប្រហែល100,000នាក់ឬ 3% នៃប្រជាជនសង្ហបុរីនិយាយភាសាតាមើលជាភាសានៅផ្ទះអំពីវប្បធម៌សង្ហបុរីជាប្រទេសមានវប្បធម៌ចម្រុះលាយឡំរវាងវប្បធម៌ចិនម៉ាឡេនិងឥណ្ឌាសង្ហបុរីមានភាពជោគជ័យក្នុងការស្ថាបនាអត្តសញ្ញាណខ្លួនដោយធ្វើឲ្យមានភាពសុខដុមរមនាជាតិសាសន៍និងសាសនាទាំងនេះចំពោះម្ហូបអាហារសង្ហបុរីជាឧទាហរណ៍មួយនៃភាពសម្បូរបែបនឹងការលាយចូលគ្នានៃវប្បធម៌ចិនឥណ្ឌាម៉ាឡេនិងតាមិល
ជាក់ស្ដែងនៅមជ្ឈមណ្ឌលម្ហូបអាហារគេឃើញស្តង់អាហារប្រតិបត្តិតាមច្បាប់អ៊ីស្លាមក្នុងរូបភាពជាអាហារតាមិលតង់អាហារចិនអាចមានប្រើគ្រឿងផ្សំម៉ាឡេនិងរបៀបចម្អិនម្ហូបរបស់ម៉ាឡេតានេះធ្វើឲ្យម្ហូបអាហារសង្ហបរិយក្លាយជាកត្តាទាក់ទាញទេសចរវប្បធម៌យ៉ាងសំខាន់ម្ហូបអាហារក្នុងស្រុកមានភាពសម្បូរបែបមានតាំងពីបាយមាន់ហៃណានដល់សាច់ចង្កាក់អាំងជាដើមប្រជាជនសង្ហបរិយក៏ចូលចិត្តទទួលទានអាហារសមុទ្រមានក្តាមក្រមមកៀងាវជាដើមពីបណ្ដាញសារព័ត៌មានការឃ្លាំមើលបណ្ដាញព័ត៌មាននៅសហបរិយនៅមានកំណើនតឹងរ៉ឹងនៅឡើយរដ្ឋនឹងប្រើគំនាបទៅលើបណ្ដាញព័ត៌មានណាដែលធ្វើការរិះគន់ដល់មន្ត្រីជួររដ្ឋាភិបាលអាជ្ញាធរអភិវឌ្ឍបណ្ដាញព័ត៌មានហៅថា Media Development Authority គ្រប់គ្រងបណ្ដាញព័ត៌មាននៅសហបរិយដោយរក្សាលំនឹងរវាងតម្រូវការសិទ្ធិជ្រើសរើសនិងការបង្ការព័ត៌មានមិនសមរម្យការហាមប្រាមមិនឲ្យមានផ្ទះផ្កាយរណបជាឯកជនទេហើយអ៊ីនធឺណិតក៏ត្រូវគេដាក់កំហិតផងដែរការឃ្លាំមើលបណ្ដាញព័ត៌មានពីរដ្ឋាភិបាលមិនបណ្ដាលឲ្យមានការរអាក់រអួលដល់កំណើនសេដ្ឋកិច្ចនោះទេ Media Corp ជាសហគ្រាសព័ត៌មានដំណើរការដាក់ឲ្យរដ្ឋដែលកាន់កាប់ប៉ុស្តិ៍ទូរទស្សន៍និងវិទ្យុស្ទើរតែទាំងអស់សង្កពុះ Press Holding ជាក្រុមហ៊ុនមានទំនាក់ទំនងជិតស្និទ្ធនឹងរដ្ឋាភិបាលគ្រប់គ្រងលើវិស័យព័ត៌មានវិទ្យាស្ទើរតែទាំងអស់ដោយបោះផ្សាយកាសែត15និងទស្សនាវដ្ដី6មានអ្នកប្រើប្រាស់អ៊ីនធឺណិត 3.4 លាននាក់នៅសហបរិយអំពីសិល្បៈចាប់តាំងពីទសវត្សរ៍ឆ្នាំ90រដ្ឋាភិបាលប្រឹងប្រែងក្នុងការជំរុញសង្ហបរិយឲ្យក្លាយទៅជាមជ្ឈមណ្ឌលសិល្បៈនិងវប្បធម៌ជាពិសេសគឺសិល្បៈសម្ដែងនិងប្រែក្លាយសង្ហបរិយឲ្យក្លាយទៅជាខ្លោងទ្វារសកលរវាងវប្បធម៌ប្រចាំនិងវប្បធម៌បុព្វាបុណ្យវប្បធម៌មួយត្រូវក្រុមប្រឹក្សាសិល្បៈជាតិធ្វើឡើងជារៀងរាល់ឆ្នាំដោយរៀបចំឲ្យមានការសម្ដែងសិល្បៈមហោស្រពរបាំនិងតន្ត្រីចំពោះកីឡានិងការកសាន្តប្រជាជនសង្ហបរិយរីករាយក្នុងសកម្មភាពកីឡានិងកសានច្រើនសណ្ដានកីឡាពេញនិយមមានបាល់ទាត់ក្រិចភេទហែលទឹកវាយសីបាល់ទះបាល់អោបបាល់ទះនិងវាយកូនឃ្លីលើតុកប្រណាំងទូកកាយ៉ាក់ជាស្គីលើតុកត្រូវគេបាននិយមលេងផងដែរតែពេលនេះការជ្រមុញទឹកលេងកសានពេញនិយមណាស់នៅតាមបណ្ដាកោះភាគខាងត្បូងកីឡាវាយកូនគោកំពុងចាប់ផ្ដើមមានប្រជាប្រិយភាពខ្លាំងក្នុងចំណោមប្រជាជនសង្ហបរិយមានក្លឹបវាយកូនគោ15កន្លែងនៅសង្ហបរិយអ្នកលេងគោលខ្លះចូលចិត្តធ្វើដំណើរទៅលេងតំបន់ផ្សេងដូចជានៅជូហូម៉ាឡេស៊ីដោយសារទីនោះយកថ្លៃសមាជិកភាពតិចជាងគេសង្ហបរិយមានលីកបាល់ទាត់ផ្ទាល់ខ្លួនហៅកាត់ថា S League តាំងពីឆ្នាំ1994សប្តាហ៍មានក្លឹបចំនួន12នៅក្នុងលីកចាប់តាំងពីឆ្នាំ2008សង្ហបរិយចាប់ដើមធ្វើជាម្ចាស់ផ្ទះប្រកួតជើងឯក Formula 1 World Championship នៅពេលយប់នេះជាលើកទី1ហើយដែលការប្រកួត F1 ធ្វើឡើងនៅពេលយប់នៅអាស៊ីយើងនេះចំពោះវិស័យទូរគមនាគមន៍និងដឹកជញ្ជូនហ
េដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍ក្នុងស្រុកមានបណ្ដាញផ្លូវពាសពេញប្រហែលសរុបជាង 3,356 គីឡូម៉ែត្រនេះបរិបបញ្ចូលទាំងបណ្ដាញផ្លូវ Express ប្រវែង161គីឡូម៉ែត្រផងដែរបណ្ដាញដឹកជញ្ជូនសាធារណៈបម្រើការដោយសេវាកម្មឡានក្រុងរបស់រដ្ឋក្រុមហ៊ុនតាក់ស៊ីមានអាជ្ញាប័ណ្ណមួយចំនួនផងដែរប្រជាជនសង្ហបុរីអាស្រ័យខ្លាំងទៅលើសេវាកម្មឡានក្រុងក្នុងការធ្វើដំណើរទៅសាលាឬកន្លែងធ្វើការបណ្ដាញផ្លូវដែកចែកចេញជាបណ្ដាញដឹកជញ្ជូនផ្លូវដែកខ្នាតធំនិងបណ្ដាញដឹកជញ្ជូនផ្លូវដែកខ្នាតតូចជារៀងរាល់ថ្ងៃប្រជាជនជាង 2.85 លាននាក់ប្រើប្រាស់ឡានក្រុងនិង 1.5 លាននាក់ប្រើប្រាស់បណ្ដាញដឹកជញ្ជូនផ្លូវដែកខ្នាតតូចនិងបណ្ដាញដឹកជញ្ជូនផ្លូវដែកខ្នាតធំនិងប្រហែលជាង 1 លាននាក់ប្រើប្រាស់ប្រភេទតាក់ស៊ីការប្រើប្រាស់មធ្យោបាយធ្វើដំណើរឯកជនមិនត្រូវបានគេលើកទឹកចិត្តនោះទេដោយរដ្ឋបានដាក់ឲ្យមានប្រព័ន្ធប្រមូលថ្លៃប្រើប្រាស់ផ្លូវអេឡិចត្រូនិកនៅម៉ោងដែលមានចរាចរណ៍មមាញឹកបង្ខំឲ្យបង់ពន្ធយានយន្តក្នុងតម្លៃដែលថ្លៃនិងដាក់ឲ្យមានកូតាក្នុងការទិញយានយន្តនៅក្នុងឆ្នាំ2001បណ្ដាញគមនាគមន៍សាធារណៈបានដាក់ប្រើប្រព័ន្ធ e-settling ប្រព័ន្ធនេះអនុញ្ញាតឲ្យគេប្រើកាតអាចបញ្ចូលទឹកប្រាក់បានធ្វើជាសម្បត្តិអំពីទំនាក់ទំនងអន្តរជាតិសង្ហបុរីជាមជ្ឈមណ្ឌលដឹកជញ្ជូនយ៉ាងសំខាន់មួយនៅអាស៊ីដោយប្រទេសនេះស្ថិតនៅចំលើផ្លូវចំនួនតាមសមុទ្រនិងអាកាសជាច្រើនកំពង់ផែសង្ហបុរីជាកំពង់ផែមានញឹកជាងគេលើពិភពលោកបើគិតនៅក្នុងឆ្នាំ2005កំពង់ផែនេះគ្រប់គ្រងដោយក្រុមហ៊ុនប្រណិប័តការកំពង់ផែ2ក្រុមហ៊ុន PSR International និងក្រុមហ៊ុនជួររងផតសង្ហបុរីជាច្រកឆ្លងកាត់អាកាសតំបន់អាស៊ីអាគ្នេយ៍និងជាកន្លែងផ្ទេរយន្តហោះទៅលើផ្លូវកង់គូរូរវាងប្រទេសអូស្ត្រាលីនិងអឺរ៉ុបអាកាសយានដ្ឋានចាំងកើសង្ហបុរីមានបណ្ដាញក្រុមហ៊ុនអាកាសចរចំនួន80តបភ្ជាប់សង្ហបុរីទៅទីក្រុង200នៅឯ68ប្រទេសវាត្រូវបានគេចាត់ទុកថាជាឱកាសយានដ្ឋានអន្តរជាតិល្អជាងគេនេះបញ្ញងតាមទស្សនាវដ្តីធ្វើដំណើរអន្តរជាតិនានានឹងត្រូវបានទីភ្នាក់ងារកាយតាចាត់ថាជាឱកាសយានដ្ឋានអន្តរជាតិល្អផុតគេនៅឆ្នាំ2006អាកាសយានដ្ឋាននេះមានធឺមីណលចំនួន3អាកាសយានដ្ឋាននេះคล้ายជាឯកជននៅឆ្នាំ2009និងគ្រប់គ្រងដោយក្រុមហ៊ុន Changer Airport អាកាសយានដ្ឋាននេះคล้ายជាឯកជននៅក្នុងឆ្នាំ2009និងគ្រប់គ្រងដោយក្រុមហ៊ុន Changer Group ក្រុមហ៊ុនអាកាសចរជាតិគឺជាក្រុមហ៊ុនអាកាសចរសង្ហបុរីសង្ហបុរីតភ្ជាប់ទៅចូហូម៉ាឡេស៊ីតាមរយៈផ្លូវកាត់សមុទ្រចូហូសង្ហបុរី Causeway និងស្ពានទូសក៏ដូចជាក្រុមហ៊ុនផ្លូវដែកគេរេតាពីតាណាម៉ាឡាយូរបស់ម៉ាឡេស៊ីគេក៏ឃើញមានសាឡាងជាច្រើនសម្រាប់ដឹកជញ្ជូនទៅកំពង់ផែឥណ្ឌូនេស៊ីក្បែរនោះផងដែរ